នមថរតនតយស្សវន្តិមិពុព្រះគុណខ្ញុំគណាត្មាសូមបន្តនកាយវិចាយចិត្តនមស្ការចំពោះនៅប្រជុំ3នៃព្រះត្រៃរតសោភាមាននៅព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយព្រះសង្ឃរតនៈមួយដោយសេចក្តីគោរពនិងជ្រះថ្លាគោរពនិសុំនមស្ការចំពោះព្រះតេរណោវរៈគ្រប់ព្រះអង្គព្រមទាំងចម្រើនពរដល់វិញ្ញាណព្យាបាលសត្វប្រស្រីសិស្សនិស្សិតយុវជនយុវតីកុមារាកុមារីព្រមទាំងមិត្តនៅក្នុងបណ្ដាញ Facebook ទាំងអស់ទាំងណាមានវិលាកាសពេលនេះមិនបានអកាសបន្តដើម្បីនឹងបរិយាយអំពីអត្ថន័យនៃប្រគុណមេត្តាប្រគុណមេត្តាគុណមេត្តាបិតារបស់យើងប្រស្រីគ្រប់រូបទាំងដើម្បីនឹងស្ដាប់ជាកតេបញ្ញាមួយនឹងដឹងអំពីអត្ថន័យសេចក្តីហើយដាក់នៅក្នុងចិត្តចេះស្ដាយពេលវេលាចេះសំណោះចេះអឡោះអឡៃចំពោះការប្រស្រ័យរស់នៅជួបទឹកជួបម៉ែនឹងកុំឲ្យស្ដាយក្រោយទៅថ្ងៃអនាគតទៅពីព្រោះម៉ែដែលសត្វទាំងឡាយដែលបានជួបគ្នាជាម្ដាយជាកូនជាឪពុកនេះគឺជាបញ្ញាស័យខ្ពស់ណាស់ណាដែលបានកសាងនៅបានផកព្រេងវាសនានោះជាមួយនឹងគ្នានឹងរាប់រាប់ជាតិនោះមកហើយទៅបានប្រស្រ័យកើតជាកូនជាម្ដាយជាឪពុកហេតុនេះសូមកូនចៅប្រស្រ័យទាំងអស់នឹងប្រដីស្ដាយនៅពេលវេលាស្រឡាញ់នៅពេលវេលានឹងអឡោះឡៃហេតុដូច្នេះសូមករណាម្ចាស់ព្រះអង្គព្រមទាំងញោមញាតសិស្សនិស្សិតព្រមទាំងមិត្តទាំងអស់តាមដានចំណាយពេលវេលាដើម្បីស្ដាប់នៅអត្ថបទបរិយាយដែលដកស្រង់ពីសិភៅដំណក់ទឹកភ្នែកជាការរៀបរៀងរបស់ព្រះមហាជនបញ្ឆាដែលព្រះអង្គបានរៀបរៀងនៅអត្ថបទនេះឡើងអនិសង្ឃតាំងចិត្តចេតនាជ្រះថ្លាដើម្បីស្ដាប់នៅអត្ថបទបរិយាយអំពីដំណាក់ទឹកភ្នែកត្រង់ចំណុចទី5ស្ដីអំពីរាត្រីទឹកភ្នែកហោជ្រែកភ្នែកណាដែលអនិសង្ឃតាំងចិត្តចេតនាអនុមោទនាស្ដាប់ដោយការគោរពដូចតទៅទៀតរាត្រីទឹកភ្នែកហោជ្រែកភ្នែកណាព្រះត្រៃសម្បត្តិស្រីមុនលោកតែសម្ដែងសត្វជាមរងពេញស្បៃរាត្រីយុគនេះហេតុអ្វីក៏អាកាសធាតុអួអបលេះប្រចាំកលែងបញ្ចេញនៅពន្លឺរស្មីរាត្រីក៏ស្ងប់ស្ងាត់ហាក់ដូចទៅជាបាត់បង់នៅអ្វីម្យ៉ាងរកមិនដរយ៉ាងមិនត្រូវធម្មជាតិវារាត្រីសែនអួអបមិនស្ងាត់ស្ងប់ស្ងាត់បាត់បង់សម្រាប់ក៏មិនខុសពីអីពីសភាពចិត្តរបស់អ្នកម្ដាយមាពេលនេះបានម៉ែអង្គុយរង់ចាំមើលផ្លូវកូនត
ាំងទឹកភ្នែកហូររហាមណែព្យាយាមទឹកទឹកភ្នែកមិនឲ្យស្រក់មកណាស់ដែរតែម៉ែទឹកមិនឈ្នះព្រោះម៉ែព្រោះទេតែម៉ែនឹកដល់កូនម៉ែដើរលេងយប់ព្រលប់ដែរដើរលេងយប់ព្រលប់មិនចូលផ្ទះម៉ែតែងតែមានការព្រួយចំបានត្រៃលេងម៉ែបារម្ភពីកូនម៉ែខ្លាចកូនរបស់ម៉ែមានគ្រោះថ្នាក់ផ្សេងផ្សេងម៉ែខំថ្មិចភ្នែកដូចតែម៉ែដូចមិនលឿម៉ែត្រូវមកអង្គុយចាំមើលផ្លូវកូននៅមកផ្ទះយ៉ាងតែហន្តែងយ៉ាងតែហន្តែងយ៉ាងត្រៃលែងមិនម៉ែលើកដៃដួងសួនបំស្រង់សំពះទេវតាអាចារ្យជួយថែរក្សាដីដើមកូនផងម៉ែដូចក៏ដូចមិនលក់ក៏ដូចមិនសឹកអង្គុយក៏អង្គុយមិនសឹកម៉ែដើរចុះដើរលហឹងទៅមកនៅតែមិនសឹកតែនៅទាំងគួររបស់ម៉ែតាំងតែសម្លឹងមើលទៅមុខផ្ទះជាដូចព្រោះម៉ែឃើញកូនប្រុសម៉ែមកតែគ្មានឃើញស្រមោលកូនមកផ្ទះសោះកូនអើយតែកូនមិនដឹងទេថារាត្រីនេះម៉ែលំបាកចិត្តយ៉ាងណាម៉ែស្រក់ទឹកមេត្រាភ័យព្រួយបារម្ភពីកូនកម្រិតណាដោយកូនប្រុសមានម្ដាយដើរចោលម្ដាយបាត់បាត់ទៅព្រលឹកមិនចូលផ្ទះដូច្នេះម៉ែប្រឹងប្រែងតស៊ូធ្វើតែលំបាកសពគ្រប់បែបយ៉ាងយ៉ាងណាមិនថាហាកម្ដៅថ្ងៃហាភ្លៀងផ្គររន្ទះត្រជាក់ក្តៅខ្យល់ក៏ម៉ែនៅតែតស៊ូស៊ូឈ្នួលទេដើម្បីបានតម្រៃយកមកចិញ្ចឹមកូនអុកតំកូនឲ្យបានរៀនសូត្រតែកូនបែរជាមើលមិនឃើញនៅតម្លៃវាឈាមរបស់ម៉ែដែលខំប្រឹងច្រើនស្វែងរកមកមួយទេកូនយកប្រាក់ដែលម៉ែស៊ូឈ្នួលគេយ៉ាងយូរទៅមានទៅចាយវាស៊ូផឹកអុយហាជាមួយនឹងមិត្តភក្តិបានធានដែលលេងបកែបង្កបង្កើតជាដងតូចដងធំផឹកស៊ូសេរាខ្សែមួយគ្រឿងមានយ៉ាងសប្បាយរីករាយទៅវិញតែផ្លូវពីការសិក្សាមិនចូលសាលាដែលលេងសប្បាយទាំងយកធ្វើប្រលិតក៏ទៅនៅតែមិនចូលផ្ទះតែម្ដាយណាទៅដែលថាមិនឈឺចិត្តមិនស្រក់ទឹកភ្នែកម្ដាយណាទៅដែលថាមិនបារម្ភអំពីកូនមិនគិតដល់កូនដែលជាកូនរបស់ខ្លួនខំតស៊ូពី9ខែដល់ថ្ងៃម៉ែតស៊ូបែបនេះគឺព្រោះតែម៉ែតែដើម្បីជីវិតនិងអនាគតរបស់កូនហើយទៅវិញបានជាកូនមិនយល់ពីចិត្តម៉ែមិនគិតអំពីម៉ែពេលដែលកូនមកផ្ទះម្ដងកូនតែធ្វើឲ្យម៉ែស្រក់ទឹកភ្នែកយំយ៉ាជានិចកូននិយាយសម្ដីធំធំខ្លាំងខ្លាំងដាក់ម៉ែកូនសម្ដីគម្រាមម៉ែទិរប្រាក់2ម៉ែតាមដឹងថាម៉ែគ្មានលុយមួយរៀលក្នុងហោប៉ៅផងសោះនោះ
ទៅមិនជឿម៉ែរហូតដល់កូនជេរប្រតិចប្រមាណផ្ដាសាមើលងាយនឹងគ្រប់បែបចាស់ហើយថែមទាំងថាម៉ែជាមនុស្សគិតតែខ្លួនឯងមិនគិតដល់កូនរកលុយបានចៃតែម្នាក់ឯងអោកូនម្ដាយហេតុអ្វីបានជាកូននិយាយបែបនេះតើកូនដឹងទេថាគ្រប់ពេលវេលាទាំងអស់គឺម៉ែធ្វើដើម្បីកូនម៉ែត្រឹមត្រូវតស៊ូធ្វើការគឺមិនមែនសម្រាប់តែម៉ែម្នាក់ឯងប៉ុណ្ណោះទេណាកូនគឺម៉ែធ្វើដើម្បីកូនម៉ែចង់ឲ្យកូនបានរៀនស្រួលនៅអ្វីអ្វីដែលម៉ែរកបានម៉ែមិនដែលទុកសម្រាប់ខ្លួនឯងសូម្បីតែមិនទុកសោះទេកូនម៉ែទុកសម្រាប់តែកូនគ្រប់គ្រប់គ្នាតែហេតុអ្វីបានជាកូននិយាយថាម៉ែមិនគិតអំពីកូនតែរាល់ថ្ងៃនេះកូនមិនដឹងទេថាម៉ែបារម្ភអំពីកូនកម្រិតណាចោះដល់កូនដើរលេងសប្បាយរីករាយទាំងជប់ទៅថ្ងៃមិនចូលផ្ទះតែកូនមិនគិតដល់ម៉ែទេកូនកូនមិនបារម្ភអំពីម៉ែទេកូនដឹងថាម៉ែនឹងកើតទុក្ខលំបាកចិត្តដោយសារភិតភ័យខ្លាចកូននឹងមានគ្រោះថ្នាក់ដែរទេលោកឈាមនឹងទឹកភ្នែកម៉ែស្រក់គឺគ្រោះទៅកូនកូនមានតម្លៃខ្លាំងណាស់សម្រាប់ជីវិតរបស់ម៉ែណាកូនណាសូមកូនយល់អំពីចិត្តរបស់ម៉ែផងណាកូនកូនក៏ទៅពីម៉ែនៅក្នុងរាល់ថ្ងៃទៅជប់ទាំងថ្ងៃទោះបីជាលំបាកតើជាយ៉ាងណាកូនម៉ែមិនដែលបោះបង់កូនកូនម៉ែមិនដែលថាកូនជាកូនអក្រក់របស់ម៉ែដែរម៉ែនៅតែទន្ទឹងរង់ចាំផ្លូវកូនអើកូនមានស្មានមានដែរកូនបានទេថាគ្រប់ពេលដែលកូនដើរបាត់បាត់ទន្ទឹងអំពីផ្ទះនៅក្នុងចិត្តរបស់ម៉ែបារម្ភម៉ែគិតម៉ែព្រួយអំពីកូនយ៉ាងណាតើសុខទុក្ខកូនយ៉ាងណាសូមកូនអសូរដល់បានព្រមរបស់ម៉ែអសូរដល់ទឹកភ្នែករបស់ម៉ែព្រមកូនណាព្រាត្រីទឹកភ្នែកហូរជ្រៅភ័ក្រម៉ែកូនមានដឹងទេម៉ែបារម្ភណាស់ពេលម៉ែលំបាកមិនពេលម៉ែមិនឃើញកូនស្ងួនចូលផ្ទះតើយប់ថ្ងៃនេះកូនទៅណាទៅដូចចិត្តតក់ស្លុតរំភើបញាប់ភ័យម៉ែតាមរំដីរងចាំមើលផ្លូវយប់យំក៏ណាត់បាត់ដំនឹងទៅកូនអើយកូននៅទីណាទៅស្ងួនយប់កាន់តែជ្រៅម៉ែកាន់តែភ័យញាប់ញ័រហារតីភ័យបារម្ភកូនកូនដើរយប់ស្ងាត់បាត់ដំនឹងសូនហោបាត់វាស្ងួនកូនមានរឿងអីម៉ែតែងទន្ទឹងរង់ចាំកូនស្ងួនតែស្ងាត់បាត់សូនគួរឲ្យអសូរក្រៃកូនគិតម៉ែទេមាសមេថ្លើមថ្លៃហោបាត់ចរណៃកូននៅទីណាកូននៅខាងក្រៅសប្បាយក្រៃលែងម៉ែនៅម្នាក់ឯងរកទឹកមេត្រាកូនជាអធិរាជមានឆ្នាំយ៉ាងណាខ្លាំងសាច់ផឹ
កស្រាហ៊ឺថាទុំពេកមកយកកម្លាំងត្រឹងធ្វើការងារខ្ញុំបាក់វេទនាក្រំគួរទុះព្រែកហូរទាំងឫឈាមហូរទាំងទឹកភ្នែកនឹកហឹងសង្វេកមកដោយព្រួយគិតតើព្រមដៃជាចៃវាហ៊ឺហាទឹកមេតាសូដូចិត្តបាត់អ្នកម្ដាយខ្លៃដូចគួរណិតត្រង់ត្រៃនៅហត់ព្រោះបាត់ពិសីបាក់លើកបានលើកូនសិក្សាលំបាកយ៉ាងណាម៉ែមិនថាអីទូក្រោមព្រៀងក៏ហាកណ្ដៃថ្ងៃដើម្បីបាត់ថ្លៃម៉ែធ្វើទាំងអស់ជីវិតកូនគឺជាជីវិតរបស់ម៉ែជិតថ្ងៃ4ខែពេញបរមីម៉ែរំពឹងកូនថាជីវិតថ្លាថ្លៃអកូនពិសីអសូរព្រឹងម៉ែផងទឹកភ្នែកម៉ែហក់សម្រក់ព្រោះកូនខ្លាចកូននឹងសូនជីវិតខ្សឹមខ្សៃព្រួយបារម្ភចិត្តអាណិតពេកត្រៃអើកូនខ្លាំងថ្លៃអសូរទឹកភ្នែកម៉ែតាណាទៀតសូមតាំងចិត្តទេម៉ែអនុមោទនាសម្រាប់កូនប្រស្រីដែលធ្លាប់ខុសហើយនឹងកុំឲ្យនៅគ្រោះអបាយមុខដឹកនាំចិត្តរបស់យើងខុសកុំឲ្យធ្វើដំណើរនៃជីវិតដែលយើងមាននៃជីវិតដំណើរនេះអាចមិនច្រើនប៉ុន្មានដែលយើងបានជួបម៉ែជួបទឹកជាទឹកជាម្ដាយជាកូននឹងកុំឲ្យមានពាក្យស្ដាយក្រោយទេណាឋានៈដែលមានបាបដៃដាននៅរៀនមានជីវិតយើងក៏ដូចធ្វើសេចក្ដីល្អជាមួយគាត់ពីព្រោះគាត់ជាព្រះជាព្រះដែលកូនគួរគោរពជាយកទទួលពេញទិរិយាជាបានជាវិសាគាត់ជាគ្រូសម្រាប់បង្ហាត់បង្រៀនកូនគាត់ជាទេវតាដែលថែរក្សារសាកូនគ្រប់ពេលវេលាទាំងអស់ទេណាបើកូនមិនអំណត់ទៅវិញកូនអសូរថាកូនកាន់កូនលីកូនសែងនៅរបស់អ្វីមួយកូនក៏គង់មាននឹងឯងតែបងថាតាលីកាសែងតែកាន់ទៅលីគឺមានការធ្ងន់មានការលំបាកយ៉ាងណាបាទតាដែលយើងលីសែងយើងកាន់យើងធ្ងន់ទាំងអស់នោះយើងគួរគិតអំណរសូរនៅទឹកចិត្តរបស់អ្នកម្ដាយលោកឪពុកថាគណៈដែលរៀបអាត្មាអញនៅក្នុងពោះ9ខែ10ថ្ងៃតើលោកឪពុកនិងអ្នកម្ដាយរបស់អាត្មាអញគាត់មានសេចក្តីលំបាកតោកយ៉ាងណាហើយលោកឪពុកចាស់ដែលអ្នកម្ដាយក៏ទៅពោះ9ខែ10ថ្ងៃក៏ទៅនៅផ្ទៃរបស់អាត្មាអញលោកឪពុកក៏ចេញទៅរកស្បែកនៅប្រាក់តាំងរកនៅស្នំសង្កៃនៅព្រានតែប្រះបរិភូមសម្រាប់អ្នកម្ដាយនឹងលោកឪពុកនឹងស្គាល់សាមតែមានសេចក្តីលំបាកយ៉ាងណាជាទឹកពិចារណាតប្រាក់ទាំងដៃដែលយើងបានយើងមកចៃមួយសម្លៀកបំពាក់ដែលយើងបានស្លៀកពាក់ហូហារបស់របរប្រើប្រាស់នឹងឲ្យយើងជាមួយគ្រប់ចានដែលយើងបានមកនេះយើងមិនទាន់ទាំងអាចចេះរកលុយបានផងសួរថាលោកឪពុកអ្នកម្ដាយនឹងគាត់ខំប្រឹង
បែកញើសហូរឈាមយ៉ាងណាទម្រាំបានសន្សំនៅប្រកាសនេះមកឲ្យយើងចាយវាយមកទិញនៅសម្ភារៈសម្លៀកបំពាក់ឲ្យយើងស្លៀកពាក់ទិញសម្ភារៈនឹងឲ្យយើងជំនួសឲ្យយើងប្រើប្រាស់គ្រប់បែបយ៉ាងសួរតែគាត់នឹងឯងគាត់ហត់គាត់មើលលំបាកយ៉ាងណាអត់ទេណាហើយនេះសូមព្រមប្រស្រ័យទាំងអស់នឹងក៏គាត់បីភ្នាក់រលឹកនឹកឃើញនៅប្រគំរបស់ម៉ែអត្តបត្តិនេះវាមិនអាចលក់ចេញពីទឹកចិត្តលោកពុទ្ធអ្នកម្ដាយឲ្យអស់បានទេតែវាក៏ជាដំណើរមួយរបស់លោកពុទ្ធអ្នកម្ដាយគ្រប់រូបតែពេលទិញចិត្តរបស់គាត់គិតពីកូនបែបហ្នឹងហេតុនេះសូមតក្កណាម្ចាស់ព្រះអង្គព្រមទាំងមានញាតិពុទ្ធស័ក្តិសិស្សនិស្សិតយុវជនយុវតីមារាកម្មរៃទាំងអស់នឹងប្រើដំណើរជីវិតរបស់យើងដែលខ្លីនេះច្នៃយ៉ាងណាប្រើបញ្ញាផ្នែកគំនិតពុទ្ធធ្វើឲ្យមានប្រយោជន៍សម្រាប់ខ្លួនពីព្រោះដំណើរទៅខាងមុខមិនមាននរណាដឹងអំពីដំណើរជីវិតរបស់យើងច្បាស់ទេហើយនេះមានតែយើងខ្លួនឯងត្រូវច្នៃជីវិតខ្លួនឯងធ្វើលោកណានៅក្នុងសង្គមគ្រួសារឲ្យល្អប្រើផ្នែកគំនិតបញ្ញាគឺឲ្យក្នុងសង្គមគ្រួសារតើពេលទទួលស្គាល់សង្គមស្រុកភូមិតើពេលទទួលស្គាល់សង្គមប្រទេសជាតិនឹងឯងជាសសរទ្រូងដើម្បីឆ្នៃទៅផ្នែកគំនិតនេះឲ្យល្អប្រើនៅគំនិតឆ្នៃខ្លួនឲ្យមានតម្លៃនៅក្នុងសង្គមជាតិនឹងឯងសម្រាប់ខ្លួននៅក្នុងដំណើរជីវិតនេះទៅដំណើរជីវិតនៅក្នុងសង្សារវដ្តដែលមិនដែងមិនយូរណាមិនអាចឋិតថេរពេញវង្សនៃជាអមតៈនេះដំណើរនេះមិនដឹងថាយើងត្រូវបែកធៀបគ្នាទៅបតាយណាយណាទេហើយនេះពេលវាសាដំណើររបស់កូនជាមួយនឹងពុកជាមួយនឹងម៉ែម្ដាយឪពុករក្សាតម្លៃជាម្ដាយជាឪពុកជាមួយនឹងកូនរក្សាតម្លៃនឹងឯងជាបងជាប្អូនជាមួយនឹងគ្នារក្សាសន្តិភាពធម៌គ្នាដំណើរគឺយើងទាំងអស់គ្នាសត្វមនុស្សតនិស័យហើយទៅតើជាកូនតើជាឪពុកជាម្ដាយជាបងជាប្អូនជាញាតិជាភៃណាជាសាច់សាលហិតញាតិមិត្តនឹងឯងជិតឆ្ងាយជាមួយគ្នាគឺជាភពនិស័យឆ្លាតធ្វើនៅសេចក្ដីល្អឆ្លាតបានសន្សំដំពូចាស់នឹងឯងជាមួយគ្នានឹងឯងតាំងពីជាតិអាណាអតីតមកម្ល៉េះទៀតណាចឹងហេតុនេះសូមតកណានចាស់រូបព្រះអង្គញាតិបសាទទាំងអស់តាំងចិត្តចេតនាដើម្បីអនុមោទនានៃការបរិយាយអំពីប្រកណាស្ដីអំពីអត្តមត្តដំណាក់ទឹកភ្នែកហើយប្រធានបត់លើកយកនៅរៀបត្រីទឹកភ្នែកហើយជ្រៅព្រះណែសូមអនុមោទនានអនុមោទនានៃអត្តមត្តកាបរិយាយសូមអនុមោទនា